ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិមរបស់គ្រូសា FM ជាទីនឹករលឹកនៅពេលនេះផងដែរនីតិផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិមិត្តសាជាថ្មីបន្តទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងបញ្ចប់ជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងរៀបការជាមួយអ្នកណាចំណុចចុងក្រោយនេះគឺតាក់ទងជាមួយនឹងសេរីភាពក្នុងការជ្រើសរើសនៅពេលដែលយើងសន្មតថាប្រជាម្ចាស់កំពុងតែមានព្រះបន្ទូលមកកាន់យើងតែម្នាក់ឯងក្រៅពីព្រះបន្ទូលរបស់ព្រះអង្គនោះយើងបានលើកស្ទួយខ្លួនឯងទៅដល់ឋានៈនៃពួកហោរាហើយនៅពេលដែលយើងហៅគំនិតរបស់យើងថាជាព្រះបន្ទូលរបស់ព្រះជាម្ចាស់នោះយើងកំពុងតែគិតខ្ពស់ពេកលើខ្លួនឯងហើយយើងក៏មិនគិតខ្ពស់លើព្រះជាម្ចាស់ទេលោកគ្រូចនផាភើបានមានប្រសាសន៍ថារាល់ពេលដែលខ្ញុំចាប់ផ្ដើមត្អូញត្អែថាព្រះជាម្ចាស់នៅស្ងៀមហើយខ្ញុំត្រូវការទ្រង់មានព្រះបន្ទូលមកខ្ញុំនៅពេលនោះខ្ញុំគួរតែឈប់ហើយសួរខ្លួនឯងថាតើខ្ញុំធ្លាប់បានឮព្រះបន្ទូលទេតើព្រះបន្ទូលនេះមកពីព្រះជាម្ចាស់ដែលព្រះរាជបុត្រានៃព្រះជាម្ចាស់បានមានព្រះបន្ទូលតើខ្ញុំពិតជាបានឮព្រះសូរសៀងរបស់ព្រះជាម្ចាស់នៅក្នុងព្រះអង្គនិងក្នុងការបង្រៀនព្រមទាំងក្នុងពន្ធកិច្ចរបស់ព្រះរាជបុត្រាមែនឬតើការឈឺនៃព្រលឹងខ្ញុំនិងភាពច្របូកច្របល់ក្នុងកម្រិតរបស់ខ្ញុំពិតជាបានឮព្រះសូរសៀងនេះយ៉ាងអស់ពីសមត្ថភាពហើយឥឡូវត្រូវការព្រះបន្ទូលមួយទៀតដូច្នេះខ្ញុំទទួលបានអារម្មណ៍ស្ដីបន្ទូលមួយទៀតឬត្រជាដែលខ្ញុំអាចគិតដល់បាននឹងការបំពេញសិទ្ធិនៃត្រជារបស់ខ្ញុំតើនេះមានន័យយ៉ាងណាចំពោះជីវិតអាពាហ៍ពិពាហ៍ព្រះជាម្ចាស់ប្រទានឲ្យយើងនៅសេរីភាពដ៏អស្ចារ្យក្នុងការជ្រើសរើសអ្នកដែលយើងនឹងរៀបការជាមួយស្របសេចក្តីទៅចូលស្ងប់ស្ងាយលើចំណុចពិតរបស់ព្រះជាម្ចាស់ត្រង់ថាទ្រង់បានមានព្រះបន្ទូលមកកាន់យើងតាមរយៈការបញ្ជូនព្រះរាជបុត្រាស្គន់ភ្នារបស់ទ្រង់ចូលទទួលយកព្រះបន្ទូលនោះថាលំមគ្រប់គ្រាន់សម្រាប់អ្នកហើយបន្តមកចូលជ្រើសរើសអ្នកដែលអ្នកនឹងរៀបការជាមួយដោយមានប្រាជ្ញាចោះអត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ plovpit នីតិ plovpit នឹងវិលជួបជាមួយនឹងប្រិមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំដោយមើលឃើញព្រះទ្រង់ជាគួរនឹងសំរាប់